កាលពីម្សិលមិញនៅម៉ោង3ជិតម៉ោង4ខ្ញុំបានរៀបចំខ្លួនចេញទៅក្រៅហើយការរៀបចំខ្លួនរបស់ខ្ញុំអត់មានអីច្រើនទេអ្នកគ្នាមានតែស្រោមជើងកញ្ចាស់ដែលប្រើរយៈពេលចូល2ឆ្នាំហ្នឹងហើយនឹងស្បែកជើងដល់កញ្ចាស់របស់ខ្ញុំខ្ញុំប្រើរាល់ថ្ងៃហ្នឹងចាំបន្ទាប់ពីខ្ញុំបានរៀបចំក៏ដូចជាស្បែកជើងនិងស្រោមជើងសក់ចូលជើងហើយចងខ្សែស្បែកជើងឲ្យបានត្រឹមត្រូវហើយខ្ញុំក៏ចេញទៅមើលថ្ងៃបន្តិចដោយសារតែវានៅក្តៅអ្នកគ្នាធម្មតាម៉ោង3ម៉ោង4មានអីគួរសមដែរវានៅក្តៅគួរសមដែរហ្នឹងណាចឹងក៏យើងឆ្លៀតមើលពីស្ថានភាពផ្លូវនៅក្រុងភ្នំពេញទៅបើសិនជាខ្ញុំចេញទៅម៉ោង5ម៉ោង6ប្រកាសណាគឺស្ទះខ្លាំងមែនតើផ្លូវធម្មតាពេលណាកាសទៅវាភ្លឺតែថ្ងៃនេះដឹងមិនដែរតែទៅភ្លឺសោះជុំមុខច្រើនមែនចឹងឃើញអញ្ចឹងមិនជិះម៉ូតូឯណាកុំយកច្រឡំកាមេរ៉ាសុវត្ថិភាពកង់វាអត់ជាទល់ទៅទៀតហើយសំខាន់បាត់មួកទៀតនោះមួករបស់គេទេមិនហ៊ានយកទេមិនដឹងបានអាគេផងបន្ទាប់ពីរៀបចំរួចរាល់ហើយក៏ឃើញថាកង់គឺពិតជាខ្ពស់ជាងខ្ញុំខ្លាំងមែនទែនកង់ហើយនឹងមនុស្សគឺអត់ត្រូវគ្នាទាល់តែសោះគឺថាមនុស្សខ្ទាបហើយកង់វិញគេដាក់ឡើងខ្ពស់អញ្ចឹងមានតែសេរីតាមនឹងឯងអញ្ចឹងបន្ទាប់ពីសេរីរួចរាល់ហើយគោលដៅទី1ដែលយើងនឹងធ្វើដំណើរទៅហ្នឹងគឺទៅមុខវាំងអ្នកនរគ្នាមែនតើទៅអាវីដេអូនេះគឺខ្ញុំឆ្លងទេអ្នកគ្នាខ្ញុំចេញទៅក្រៅនេះគឺឆ្លងនឹងខ្លួនឯងទេដោយសារតែជាធម្មតាគឺខ្ញុំចេញទៅណាទៅណីអីគឺខ្ញុំតែងតែមើល map អញ្ចឹងណាហើយលើកហ្នឹងខ្ញុំនឹងអត់មើល map ទេខ្ញុំនឹងជិះកង់ដោយអត់ប្រើ map តែម្ដងជិះមកស្ទុះមានអារម្មណ៍ថាកង់ដូចខ្ពស់ពេកសេរីវាតិចសិនមិនមែនកង់ខ្ពស់ទេចង់បញ្ជាក់គឺខ្ញុំខ្វះកម្ពស់ញឹមបន្តិចហ្នឹងគឺដោយសារតែខកនឹងខកចិត្តនឹងកម្ពស់ខ្លួនឯងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីជិះកង់បានមកស្ទុះយើងក៏បានមកដល់ដូឡាំផ្សាដូឡាំផ្សាម៉លអ្នកគ្នាអញ្ចឹងគឺថាផ្ទះខ្ញុំទៅហ្នឹងគឺដល់ពាក់កណ្ដាលផ្លូវហើយគឺក៏ចិត្តទៅដល់មុខវាំងដែរអញ្ចឹងខ្ញុំក៏មើល map បន្តិចក៏ធ្វើការចេញដំណើរទៅមុខទៀតអញ្ចឹងបន្ទាប់ពីខ្ញុំជិះកង់មកសន្ទុះទៅគឺខ្ញុំក៏បានទៅដល់ស្រៈមន្ទីរហើយស្រៈមន្ទីរក៏នៅក្បែរមុខវាំងដែរអញ្ចឹងក៏ជិះកង់ទៅមុខបន្តិចទៀតអញ្ចឹងជាចុងក្រោយខ្ញុំក៏បានមកដល់គោលដៅទី1របស់ខ្ញុំគឺវាំងទីក្រុងភ្នំពេញឃើញថាស្មើនឹងប្រជាពលរដ្ឋរបស់យើងក៏ដូចជាជនជាតិបរទេសគាត់ក៏បានទៅកំសាន្តក៏ដូចជាទៅមើលថ្ងៃលិចនៅឯវាំងច្រើនខ្លាំងមែនតើអ្នកគ្នាដោយអ្នកគ្នាបានមើលឃើញអញ្ចឹងហើយខ្ញុំកំពុងតែថតសុកសុកអត់បានមើលក្រោមអ្នកគ្នាគឺថាជន់ភក់ឡើងប្រឡាក់ពេញជើងតែម្ដងស្បែកជើងថ្មីផងអញ្ចឹងបន្ទាប់ពីខ្ញុំបានមើលឬក៏ឈរលេងមកសន្ទូខ្ញុំក៏បានផ្លាស់ទីគឺខ្ញុំទៅមុខបន្តទៀតហើយទីតាំងបន្ទាប់ដែលខ្ញុំនឹងទៅនេះគឺខ្ញុំនឹងធ្វើការជិះកង់តាមមាត់ទន្លេមិនមែនជិះកង់តាមមាត់ទន្លេទេដំបូងគឺថាចង់ជិះទេអ្នកគ្នាប៉ុន្តែដល់ពេលមកដល់ទៅគឺឃើញថាមានបងប្អូនយើងគាត់ដើរច្រើនចឹងខ្ញុំក៏បដាកង់តែម្ដងទៅហើយបដាកង់បដាក៏ទាញកាមេរ៉ាដើម្បីថតផ្ដិតយកទិដ្ឋភាពខ្លះខ្លះដើម្បីចែកជូនអ្នកនរគ្នាបានទស្សនាអញ្ចឹងណាឃើញថាមាត់ទន្លេស្អាតខ្លាំងមែនតើអ្នកគ្នាហើយឥឡូវនេះគឺថាទឹកច្រកទឹកច្រកទឹកស្រកខ្ញុំទឹកច្រកទឹកស្រកអ្នកគ្នាហើយនិយាយពីក្លិនវិញគឺថាក្លិនរៀងចាប់ដែរណាគ្នាក្លិនរៀងខ្ញុំមិនដឹងថាខ្ញុំគួរពណ៌នេះបែបណាទេហើយនេះគឺមកមើលបងបងគាត់ស្ទូចត្រីខ្ញុំចាំផ្ដាំតអ្នកស្ទូចត្រីថាមិនបាច់ទៅរកឲ្យឡង់ណាទេអ្នកគ្នានេះនៅទន្លេមាត់ទន្លេយើងយកត្រីទៅណាអស់អត់តែយើងមានពេលមិនអញ្ចឹងហ៎តែខ្ញុំចេះថាមិនដឹងមានឬអត់ផងព្រោះដោយសារពេលដែលខ្ញុំឈរមើលគាត់ហ្នឹងក៏ឃើញថាគាត់ស្ទូចអត់បានដូចគ្នាដែរអញ្ចឹងបន្ទាប់ពីខ្ញុំមើលបងបងស្ទូចមកស្ទូចខ្ញុំក៏បានចេញដំណើរទៅមុខទៀតហើយគោលដៅដែលខ្ញុំនឹងទៅហ្នឹងគឺទៅមើលកំពង់ចម្លងភ្នំពេញរបស់យើងហ្នឹងអ្នកនរគ្នាចឹងកំឡុងពេលដែលយើងកំពុងតែធ្វើដំណើរទៅមុខហ្នឹងយើងក៏ឆ្លៀតមើលពីទិដ្ឋភាពខ្លះៗក៏ដូចជាសម្រស់ទីក្រុងភ្នំពេញខ្លះៗនៅមាត់ទន្លេអញ្ចឹងណាហើយក៏បានមើលនេះជនជាតិបរទេសគាត់ពីរនាក់កំពុងតែថតរូបហើយកំពុងតែផ្លឹកមើលសម្រស់របស់គាត់ភ្លេចមើលកលុបមិនមែនធ្លាក់ចូលរំស្នេហ៍របស់ពួកគាត់ទេគឺខ្ញុំធ្លាក់ចូលកលុបទឹកដែលវាដក់ទឹកបន្តិចនៅលើផ្លូវហើយបន្ទាប់ពីខ្ញុំបានចេញមកស្ទុះមកខ្ញុំក៏បានមកដល់កំពង់ចម្លងភ្នំពេញហើយដែរខ្ញុំក៏សង្កល់បន្តិចអ្នកនរគ្នាខ្ញុំក៏សង្កល់ឃើញថាប្រជាជនរបស់យើងមកច្រើនហើយជនជាតិបរទេសក៏មានច្រើនដែរគឺគាត់មកទស្សនានៅកម្ពុជាយើងអញ្ចឹងណាវិស័យទេសចររបស់យើងឃើញថាវារីកចម្រើនខ្លាំងមិនអញ្ចឹងអីដោយអ្នកគ្នាបានដឹងអញ្ចឹងហើយបើសិនជាមកនិយាយតាក់ទងទៅនឹងកំពង់ចម្លងវិញនេះអ្នកគ្នាគឺឃើញថាប្រជាពលរដ្ឋរបស់យើងគាត់ឆ្លងទៅឆ្លងមកគឺច្រើនខ្លាំងមែនទែនមានកំពង់ចម្លងមួយជួយគាត់បានច្រើនដែរបើសិនជាគាត់ទៅតាមផ្លូវគោកគាត់ទៅវៀងឆ្ងាយតែបើសិនជាគាត់ទៅតាមផ្លូវទឹកគឺ ទៅតែមួយផ្លូវគឺទៅដល់បណ្ដោយគឺវាងាយស្រួលអញ្ចឹងដែរអ្នកគ្នាអញ្ចឹងអឺឃើញថាវាជួយគាត់បានច្រើនអញ្ចឹងបន្ទាប់ពីខ្ញុំបានមកកំពង់ចម្លងមកស្ទូខ្ញុំក៏បានចេញដំណើរទៅមុខទៀតហើយទីតាំងដែលខ្ញុំនឹងទៅនោះគឺខ្ញុំទៅដល់វិមានឯករាជ្យគឺសួនច្បារវិមានឯករាជ្យហើយនៅពេលដែលខ្ញុំមកដល់ហ្នឹងអីដែលខ្ញុំកត់សម្គាល់ហើយឃើញមុនគេនោះគឺហាមបង្ហោះដ្រូននៅកន្លែងហ្នឹងអញ្ចឹងណាហើយ OK អត់បង្ហោះដ្រូនក៏បានដោយសារតែខ្ញុំអត់មានដ្រូនបង្ហោះទេគឺខ្ញុំមានទូរស័ព្ទដៃមួយទេអ្នកគ្នាចឹងខ្ញុំក៏ដកទូរស័ព្ទដៃខ្ញុំមកថតទេសភាពទស្សនភាពហើយនឹងសម្រស់ធម្មជាតិខ្លះៗនៅទីក្រុងភ្នំពេញរបស់យើងខ្ញុំមិនដឹងថាមានធម្មជាតិអត់ទេព្រោះឃើញសារអាគារអញ្ចឹងតែយ៉ាងហោចក៏មានធម្មជាតិខ្លះៗដែរណោះខ្ញុំជឿថាអ្នកគ្នាប្រកាសជាស្គាល់គាត់ហើយណាគេមិនស្គាល់ណាសម្ដេចព្រះសង្ឃរាជជួនណាតមិនអញ្ចឹងឯអ្នកគ្នា OK អញ្ចឹងអឺនេះខ្ញុំបង្ហាញមួយទៀតអ្នកគ្នាគឺហាមបង្ហោះដ្រូននិយាយទៅយើងហាមបង្ហោះដ្រូននៅនេះខ្ញុំក៏អត់ទាន់ដឹងមូលហេតុដែរជាមួយខ្ញុំទៅ search មើលសិនថាមកពីអីអញ្ចឹងណាអញ្ចឹងបន្ទាប់ពីខ្ញុំបានអឺធ្វើដំណើរតាមសួននេះមកស្ទុះទៅខ្ញុំឃើញថាប្រជាពលរដ្ឋរបស់យើងគឺគាត់បានដើរច្រើនគាត់ដើរហាត់កីឡាពេលល្ងាចអញ្ចឹងណាថ្ងៃរៀបលិចគាត់មកមើលទេសភាពផងគាត់មកយកវីតាមីន D ចេញពីពន្លឺព្រះអាទិត្យហើយនឹងគាត់ធ្វើការហាត់ប្រាណផងដើម្បីឲ្យសុខភាពរបស់គាត់កាន់តែល្អប្រសើរអញ្ចឹងណាហើយកំឡុងពេលដែលពួកគាត់កំពុងតែធ្វើដំណើរហ្នឹងខ្ញុំក៏ធ្វើដំណើរមួយគាត់ដែរហើយឃើញថាពួកគាត់មើលខ្ញុំមកប្លែកប្លែកខ្លាំងមែនទែនហើយខ្ញុំក៏ចម្លែកចិត្តខ្លួនឯងដែរគ្នាខ្ញុំនិយាយមែនណាពេលដែលខ្ញុំមកដល់មុខវាងដំបូងខ្ញុំអត់ហ៊ានដកកាមេរ៉ាថតទេប៉ុន្តែជាក់ស្ដែងនៅពេលដែលខ្ញុំមកដល់វិមានឯករាជ្យគឺខ្ញុំដកទូរស័ព្ទមកមានអារម្មណ៍ថាខ្ញុំអត់មានអារម្មណ៍ភ័យខ្លាចក្នុងការថតទេអត់មានអារម្មណ៍ថាអៀនខ្មាស់អីទេអញ្ចឹងទៅក៏ដកមកថតអើយខ្ញុំសរសើរខ្លួនឯងដែរកាលពីម្សិលមិញគឺថាខ្ញុំសរសើរខ្លួនឯងដែលខ្ញុំហ៊ានដកកាមេរ៉ាយកមកថតបានច្រើនគឺខ្ញុំថតនិយាយទៅមកវិមានឯករាជ្យហ្នឹងមានប្រជាពលរដ្ឋច្រើនមានជនជាតិខ្មែររបស់យើងជនជាតិបរទេសច្រើនដែលគាត់មកថតអឺគាត់មកមកដើរហាត់កីឡាអញ្ចឹងណាហើយខ្ញុំក៏បានដកកាមេរ៉ាយកមកថតមានអារម្មណ៍ថាដូចធម្មតាអត់មានអារម្មណ៍ថាភ័យខ្លាចដូចពេលខ្ញុំទៅដល់មុខវាំងបើសិនជាដល់មុខវាំងខ្ញុំហ៊ានថតប្រហែលជាខ្ញុំមានវីដេអូក៏ដូចជារូបភាពច្រើនទាក់ទងទៅនឹងនៅមុខវាំងអញ្ចឹងណាប៉ុន្តែជាស្ដែងអត់ទេមកបានច្រើនគឺនៅវាមានឯករាជ្យវិញទាំងដែលគោលដៅរបស់ខ្ញុំគោលដៅធំរបស់ខ្ញុំគឺខ្ញុំទៅដល់ត្រឹមតែវាំងទេអ្នកទាំងគ្នាអញ្ចឹងជាចុងក្រោយអីដែលខ្ញុំបានច្រើនហ្នឹងគឺមកដល់វាមានឯករាជ្យវិញអានេះតបបញ្ជាក់ឲ្យឃើញថានៅពេលដែលយើងធ្វើទៅយូរទៅវាកើតជាទម្លាប់លែងមានអារម្មណ៍ថាភ័យខ្លាចអញ្ចឹងណាហើយនេះគឺវាមានឯករាជ្យនៅក្នុងពេញរបស់យើងអ្នកទាំងគ្នាហើយជាចុងក្រោយបន្ទាប់ពីខ្ញុំបានធ្វើដំណើរអស់រយៈពេល1ម៉ោងខ្ញុំក៏ចេញដំណើរមកផ្ទះវិញចាំវីដេអូរបស់ខ្ញុំក៏បានដល់ទីបញ្ចប់ដែរអ្នកនរគ្នាអរគុណសម្រាប់ការទស្សនាហើយបើសិនជាមានចំណុចខ្វះខាតនៅត្រង់កន្លែងណាសូមខ្ញុំថាអ្នកនរគ្នានឹងយល់ហើយកុំភ្លេចជួយ follow និង subscribe channel របស់ខ្ញុំអ្នកមួយផងអរគុណអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយបន្តទៀត bye bye.